ទេវតានិមិត្ត សាច់សល្អបិទសក់ខ្មៅរលើ បងប្អូនដែលអ្នកបានជាជំងឺអញ្ជើញមកដល់ផ្ទះអសត្វបានណាក៏ព្រោះហ្នឹងបាទ។ អញ្ចឹងលោកគ្រូសូមអនុញ្ញាតសូមធ្វើបទសម្ភាសដែលនិយាយភាពពិតពិតហើយនិយាយឲ្យញឹមទៀតណាចូលក្នុងទូទស្សន៍បាទ ហើយបែបបានជាហើយឲ្យសប្បាយចិត្តហើយឲ្យមកដល់ផ្ទះលោកគ្រូហើយលោកគ្រូសូមធ្វើបទសម្ភាសជានិយាយតែភាពពិតនិយាយថាភាពច្បាស់លាស់ណាសូមយើងកុំឲ្យនិយាយប៉ះពាល់ពីឱសថពេទ្យឱសថអីផ្សេងផ្សេងណាឱសថសម័យណាបាទ។ អញ្ចឹងលោកគ្រូសូមអនុញ្ញាតធ្វើបទសម្ភាសទី1មុនណាមានកូនដែរហ៎ បាទលោកគ្រូបាទ។ ចឹងកូនស្រីនៅខេត្តណាបាទ? ខេត្តត្បូងឃ្មុំចា។ ហើយដឹងពីណាមកដែលហូបឱសថបុរាណសញ្ញាកូនព្រួនឹងហូបទៅមានកូនហ្នឹងគាត់? យកគ្រូចា។ ហេតុអីបានដាច់ចិត្តមកទិញឱសថបុរាណសញ្ញាកូនព្រួនេះ? ចា ទិញឲ្យមានគេដឹងតាមរយោចាចា។ ហើយចឹងកូននៅភូមិអីហ្នឹង? ពងទឹកចា ឃុំកដោជុំ ស្រុកពញាក្រែក ខេត្តត្បូងឃ្មុំ។ ហើយពីមុនមកអត់កូនប្រហែលឆ្នាំ? ឆ្នាំលោកគ្រូចា។ ឥឡូវជោគជ័យណា ចា។ ហើយភ័យហ៎ណាបាទ។ ហើយចឹងលោកគ្រូសូមអរគុណច្រើនព្រោះវិធីយើងវិធីច្រើនណា វិធីគ្នាច្រើន អញ្ចឹងយើងនិយាយខ្លីៗយើងកាត់ណា។ អញ្ចឹងប្តីឈ្មោះអីភ្លេចសួរ? ប្តីឈ្មោះសុនយ៉ាំ ខ្ញុំឈ្មោះសុននី ធានព្រំឈ្មោះអឡែងតាឈួនមកតារឿនចា។ អញ្ចឹងបាទលោកគ្រូសូមសួរបញ្ជាក់ប្រធានភូមិឲ្យដឹងថានៅភូមិហ្នឹងឲ្យច្បាស់លាស់ណាបាទ។ អត់តែស្លាប់ទៅស្លាប់ទៅមួយហ្នឹងដឹងច្បាស់លាស់ហើយណាកូនស្រីចា បាទ។ អញ្ចឹងអរគុណចា ចា។ ហើយពីមុនមកដែលអត់កូនប៉ុន្មាន? ខ្ញុំអត់កូនចំនួន4ឆ្នាំលោកចា។ ឥឡូវបានកូនអញ្ចឹងពេញចិត្ត? ពេញចិត្ត សប្បាយចិត្តខ្លាំងលោកគ្រូ។ ហើយបានមកបើកឆ្នាំបើកអីអត់ដែរ? បើកហើយអស់ហើយលោកគ្រូចា។ កូនស្រីណា? ចា កូនស្រីលោកគ្រូ បាន2ខែ ហើយនេះប្តីហ៎? មួយិនវិរៈយិនវិរៈបាទបាទ។ ហើយឪពុកធ្វើ? ពុកឈ្មោះខ្ញុំមកភ័ក្រ ឪពុកឈ្មោះយឿន ឈ្មោះយឿនចន្ទថា ហើយបានពីមុនមកអត់កូនប៉ុន្មានឆ្នាំ? ពីមុនមកអត់កូន4ឆ្នាំលោកគ្រូចា។ ហើយដល់ពេលដឹងតាមមកដល់ចិត្តមកទិញថ្នាំមកឲ្យមានកូន? ខ្ញុំស្ដាប់តាមរយោពីអ្នកម៉ែ ដល់ពេលហើយទៅថាដាច់ចិត្តមកទិញម៉ែគីឡូបានមាន ដល់ពេលហើយផឹកទៅចំនួនអស់តែពីកាសៀវមានម៉ែខ្ញុំអលោកគ្រូ អត់យកទៀតទេហ្នឹង? អត់ទេ អត់យកទេ។ ហើយឆ្វេងបាត់ស្ដាប់ទៅហើយបានភ្លឺឲ្យគ្រូមកដាក់ភ្លឺទៅមុខហើយទៅបានកូនភ្លឺចា បាទ នៅប៉ុណ្ណាណៃសាវ៉ាអញ្ចឹងកូនយើងនៅអែមមែន? ចា អត់ចាញ់គេចា។ តែដល់គាត់ភ្លឺជារុក្ខជាតិសោះ ហេតុអីបានហូបទៅមានកូន យើងជឿប្រហែលភាគរយ? ជឿ100%គ្រូបាទ ប្រុសគ្រូបាទ បាន2ខែជាងគ្រូ ជិត3ខែ ហើយអត់ប៉ុន្មានឆ្នាំពីមុន? អត់3ឆ្នាំគ្រូបាទ។ ឆាប់ចង់បានកូន? អឺចង់ឆាប់ចង់បាន បាយមានបាទទេ អត់ចំណែនទេ ចំណែនគេទៅគឺមានកូនមុនឥឡូវចង់ អនិយាយដល់ភូមិអីមិន? បាទ ភូមិសាលាច្រឹង ស្រុកពញាក្រែក ខេត្តត្បូងឃ្មុំ ហូបអស់ប្រហែលបានមានកូន? ក៏ហូបនៅសល់ថ្នាំ1គីឡូ2ខាំ ហើយខ្ញុំលក់ថ្នាំបន្តឲ្យគេ គេផឹកតែមួយកំសៀវមានកូនដែរបាទ។ ហើយគេនោះឈ្មោះអី? ឈ្មោះអឺអត់ស្គាល់ឈ្មោះកូនទេបាទ ឈ្មោះពុកម្ដាយគេឈ្មោះខឿនហ៊ីបាទ។ គេណាយើងហូបអស់កន្លះកញ្ចប់ ហូបទៅមានហើយឲ្យគេទៀតមានបន្តទៀតណា តាមហ្នឹងគេមានហើយគេលក់បន្តទៅទៀតបាទបាទ ត3នាក់ថ្នាំមកកញ្ចប់ហ្នឹង ម្នាក់ទៀតមិនដឹងថាអត់ឬក៏មាន អត់ដឹងទេបាទបាទ។ ผมដល់ភូមិឆ្ងាយគ្រូបាទ។ អញ្ចឹងមកកញ្ចប់យើងមកកញ្ចប់មកយកទៅដាំហូបហ្នឹងមានកូនពីរនាក់ហើយណា? ហើយឲ្យបន្តទៅទៀតដោយសារឆ្នាំនឹងទៀតហើយហើយឆ្នាំនឹងខ្លាំងជឿជាក់បានភាគរយ ជឿជាក់100%គ្រូបាទបាទ មិនគួរណក្តោថ្នោតមានកូនទេណា បាទ ចាំអរគុណទៀតណាគ្រូមកពីណាដែរ មកពីចំការលើបោកថ្នា កូនហ្នឹងកូនឆ្នាំអីអញ្ចឹងហ៎បានខួបហើយ 3ខួបបាទ ហើយអត់ចង់បានទៀតទេមិន ខ្ញុំដែរបានតាន់យក ចង់ដល់មកចប់ទៀតហើយ ចង់អត់ពីចង់ហើយ បាទបើចឹងគឺឈ្មោះអី ខ្ញុំឈ្មោះគ្រីផល្លាបាទ ហើយយើងចូលចឹងដូចស្រស់ចូលទៀតទូហ៎បាទចឹងហ្នឹងភាសាឡើយ ចាស្រីវ៉ាន់ថនចា ពីមុនមកអត់កូនប្រហែលឆ្នាំ កូន5ឆ្នាំ 5ឆ្នាំហ្នឹងតងពីការមកអត់មានសោះហ្មងហ្នឹង ចាបកាមកអត់មាន អាតំណក់របស់តតេក៏អត់មានដែរណា អត់មានឥឡូវមាន អាសត្វបុរាណសញ្ញាកូនព្រោះហូបអស់ប្រមាណអាឡះកញ្ចប់ឬមើលមកកញ្ចប់មិនមានកូនក ញ្ចប់មានប៉ិនអត់នៅហូបកន្លះកញ្ចប់ទៀតបាននៅចា វានៅខ្សែដៃស្បូនតស៊ូបន្ថែមទៀតបានសម្រាប់ណា ដល់ស៊ូ បានសម្រាប់ទៀត ឥឡូវចង់បានប៉ុន្មាន ចង់បានមួយទៀតមិនខ្ញុំអត់ទាន់គិតថាយកទៀតផងចង់ឲ្យវារៀងធ្វើបន្តិច យល់មកវិធីហ្នឹងបានហូបបាយហូបអីហ្នឹង បានហូបរួចហើយ កាគេរៀបចំឲ្យណាព្រោះថ្ងៃហ្នឹងត្រូវការជប់លៀងជប់លៀងហើយបានវិធីហើយបានប្រហូរចាក់សាំងទៅផ្ទះវិញណានិយាយភាពពិតរបស់គ្នាណាបានកូនសบายចិត្តហើយបានមកជួបលោកគ្រូធំផ្ទាល់វិញណា ចា ហើយមានពីមុនមកមានពេញឆ្នាំមានជួបលោកគ្រូណា ជួបផងជួបដល់អ្នកលោកអ្នក លោកកូនចៅណាបាទបាទបាទអញ្ចឹងអត់អីយើងវិធីបន្តទៀតព្រោះច្រើនទៅចូលប៉ុន្មានបាទ100នាក់ទេអីច្រើនណាស់ណា។